គូមកក្រាប់អូខេឈប់ឈប់ពីឡើងអីដាក់ខ្ញុំមកចាំតែរៀងមកខាងខ្ញុំថតសារទៅបាទមានអ្នកធ្វើមានអ្នកថតទៅស្រួលតែស្រីផ្លោះThank you.